មួយនៅក្នុងការដែលយើងគួរពិចារណាក្នុងនាមយើងជាកូនខ្មែរទាំងអស់គ្នាហើយជារាជរដ្ឋាភិបាលមានភាពទទួលប្រកយោទៅតាមនេះប្រកយោទៅបាទសូមមានការទទួលខុសត្រូវដូចជាយើងតែតែបន្តក្នុងរបបមុនបើសិនជារបបសប្ថ្ងៃក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលលោកយករំត្រីហ៊ុនសែនសប្ថ្ងៃបានធ្វើហើយនឹងកម្ចីប្រាក់ជាច្រើនរយលានដុល្លារនៅក្នុងប្រទេសកម្ពុជាបូកនឹងប្រាក់ចំនួនដែលគេឲ្យហើយការអភិវឌ្ឍมันបានជឿនលឿនទៅវែងឆ្ងាយជីវភាពប្រជាពលរដ្ឋនៅតែក្រីក្រមិនត្រឹមតែប៉ុណ្្នឹងទេអាចធ្លាក់ចុះបន្តទៅទៀតដោយសារអំពើពុករលួយដោយសាររដ្ឋរាជតុលាការមិនយុត្តិធម៌ដោយសារការដែលការគណៈបកគណៈកម្មការបោះឆ្នោតមិនមានភាពយុត្តិធម៌ផ្ដល់នូវយុត្តិធម៌ដល់សង្គមទូទៅនៅប្រទេសកម្ពុជានោះយើងជាកូនខ្មែរគួរតែបន្តត្រូវតែបន្តអ្នកដឹកនាំរដ្ឋាភិបាលក្នុងពេលឥឡូវនេះបានដែរមិនមែនយើងខ្លាចនឹងបន្តទេយើងបន្តតែរបបមុនដោយសារសង្គ្រាមឆ្លងកាត់សង្គ្រាមប៉ុន្តែរបបសប្ដងយើងមិនហ៊ានបន្តដោយសារយើងឃើញគុណសម្បត្តិខ្លះប៉ុន្តែគុណវិបត្តិធំនៅតែមានដូច្នេះយើងក៏បន្តដែរដូច្នេះលោកដែលមានការនិយាយថាគុណសម្បត្តិរបស់ថាបាលសប្ដងទាំង 100% គឺខ្ញុំបាទមិនយល់ស្របទេបាទខ្ញុំបាទត្រូវតែបន្តបើសិនជារដ្ឋាភិបាលធ្វើឲ្យកូនខ្មែរចំនួនក្រោយមានវិបត្តិជំពាក់លុយគេដូចជាគណៈបកប្រឆាំងតែនិយាយថាកូនខ្មែរមួយមិនដែលកើតមកជាពាក់គេ800ដុល្លាររួចទៅហើយយើងបាយចែកលើជំនួយលើកម្ចីពីអន្តរជាតិពីប្រទេសផ្សេងផ្សេងមកធ្វើឲ្យប្រជារដ្ឋខ្មែរយើងជាពាក់លុយគេគឺការដឹកនាំដោយកង្វះសមត្ថភាពរបស់រាជរដ្ឋាភិបាលផងដែរចាំខ្ញុំសូមបន្ថែមខ្ញុំឯកភាពជាមួយលោកលោកវឌ្ឍនាលោក Steven ផងដែរបាទលោកវឌ្ឍនាក៏និយាយថាយើងត្រូវមានការតិទៀនបាទការតិទៀនគឺជាការល្អណាស់ព្រោះភាគច្រើន TV ដែលឬក៏ព័ត៌មាននៅក្នុងស្រុកក៏មិនសូវមានការតិទៀនប្រមាណនេះគាត់ថាគាត់ជួយហើយអើហើយអើចឹងទៅម្ល៉េះពេលណាយើងខ្វះការតិទៀនដូចថារដ្ឋាភិបាលហ្នឹងអត់គាត់ដឹងកំហុសខ្លួនគាត់ទេគាត់ថាមិនដឹងគាត់ធ្វើឲ្យខុសទេធ្វើទៅចេះតែគេឯកភាពធ្វើទៅគេឯកភាពម្ល៉េះហើយប្រជាជនក្រីក្រហ្នឹងគាត់អត់ដឹងលឺអីទេអ្នកដែលព័ត៌មានគាត់ចេះជួយឲ្យអើទៅសើថាយើងមានការអភិវឌ្ឍនេះកន្លែងនេះកន្លែងនោះប៉ុន្តែអានឹងយើងអត់មានចំទាស់ទេការអភិវឌ្ឍដែលថាមានការរីកចម្រើននៅស្រុកខ្មែរដូចជាមានស្ពានមានផ្លូវល្អហ្នឹងយើងចង់គាត់ថាឲ្យប្រជាជនយើងហ្នឹងមានអ្នកក្រហ្នឹងគាត់មានដូចថាជំនួយទៅដល់ទៅតាមភូមិស្រុកចុងកាត់មាត់ញោមហ្នឹងគាត់មានជីវភាពធូរធារមានការងារគាត់ធ្វើកុំឲ្យបាក់គាត់ឲ្យកូនចៅគាត់ហ្នឹងទៅស្រុកម៉ាឡេទៅស្រុកថៃទៅស្រុកក្រេអីចឹងទៅដែលថាគេថាកម្មករចំណាក់ស្រុកហ្នឹងគឺមានការវេទនាខ្លាំងហើយនឹងឲ្យមានគាត់មានទៅថាដែលភាពយុត្តិធម៌ខ្លះនៅក្នុងស្រុកខ្មែររបស់យើងដោយតឡាការដូចថាលំអៀងទៅលើអ្នកមានអំណាចលំអៀងទៅលើអ្នកមានលុយកាក់ច្រើនហើយជាពិសេសអ្នកដែលមានលុយកាក់ច្រើនហ្នឹងគាត់ខំដូចថាទិញដីទិញគ្រឿងចាក់ស្អីច្រើនម្ល៉េះស្រុកខ្មែរយើងតិចទៀតនឹងខ្លាយទៅជាថាអ្នកមានពីចំនួនដើមដូចថាស្អីគេហៅថាមហាសថីហើយនឹងបរវាតែប៉ុណ្ណឹងវាអត់វាមាននៅក្នុងស្រុកយើងនេះមានអ្នកតកែក្រុមហ៊ុនអញ្ចឹងមានធ្វើការអីត្រឹមត្រូវមិនមែនថាខ្ញុំគេចេះដាច់ថ្លៃស្រុកខ្មែរយើងតិចទៀតវាអាចទៅជារបបហ្នឹងហើយអ្នកមានគេប្រើអំណាចរបស់គេមិនដូចថាគេទិញអាដីគេសឹងទិញមកភូមិហ្នឹងអស់ហ្មងអ្នកម្លោះអ្នកស្រែអស់ដីស្រែធ្វើហើយព្រោះពេលណាយើងមានស្រែតូចតាយើងមិនអាចទៅធ្វើឈ្នះជាមួយម៉ាស៊ីនទេម៉ាស៊ីនគេធ្វើម្ដងមួយថ្ងៃរាប់រយហិកតាហើយយើងអ្នកស្រែយើងធ្វើបានមួយហិកតាហ្នឹងពិបាកម្លោះពេលណាយើងធ្វើទៅវាអត់ឈ្នះគេនឹងដូចថាធ្វើមិនបច្ចុះបច្ចោយើងលក់ដីតែពេលយើងលក់ដីអស់អត់មានអីធ្វើមានតែធ្វើអីមានតែទៅស្រុកគេដើម្បីធ្វើការយកលុយកាក់អាហ្នឹងវាថាស្រុកខ្មែរយើងតិចទៀតវាឈានដល់ថ្នាក់ហ្នឹងហើយបើថារដ្ឋាភិបាលអត់គិតគូរទេវាមានអ្នកមានហើយអ្នកក្រប៉ុណ្ណឹងហើយអ្នកក្រហ្នឹងនឹងវេទនាមែនតើបាទហើយយើងមានទូរស័ព្ទមួយទៀតហើយបាទសូមជួយបាទមានប្រសាសន៍បាទហៅសួស្ដីអានេះ telephone ណានេះបាទបាទ telephone ណាបាទតែបញ្ចា telephone ប៉ុន្តែឮសូររ៉ាឌីយ៉ូវិញណា telephone មិនអញ្ចឹងអញ្ចឹងឮរ៉ាឌីយ៉ូទៀតហើយហើយសូមអភ័យទោសផងណារ៉ាឌីយ៉ូអមេរិកាំងហ្នឹងគាត់និយាយរហូតអូអញ្ចឹងសូមអភ័យទោសអញ្ចឹងហើយអញ្ចឹងយើងមានបញ្ហាបច្ចេកទេសដដែលលឿនអីគាត់និយាយលឺជាងឯណាបាទបាទបាទសូមអភ័យទោសណាឥឡូវបងយក telephone វិញអានេះតែ telephone ផ្ទះណាឥឡូវបងយក telephone ហៅវិញគេលោកវាលឺជាងណាបាទបាទសូមអញ្ជើញព្យាយាមសារទៅជាថ្មីហើយលោកវ៉ាន់សូមបញ្ចប់នៅអ្វីដែលលោកបានមានប្រសាសន៍មិញហ្នឹងខ្ញុំឲ្យបែរមកជាការតិទៀនវិញដូចថាការតិទៀនមានដូចថាអ្នកព័ត៌មានខាងក្រៅប្រទេសម្ល៉េះឲ្យគាត់ថាយើងតិទៀនមិនមែនតិទៀនថាគាត់មិនធ្វើដូចថាការ
ការអភិវឌ្ឍដល់ស្រុកខ្មែរយើងនេះគាត់ថាទៀនចំណុចដែលគាត់ខ្វះខាតមិនអញ្ចឹងដូចថាឥឡូវយើងថាដែរយើងអត់មានដែលចេះថាភាពយុត្តិធម៌ក្នុងប្រព័ន្ធតុលាការហើយអំណាចប្រជាជននៅតែមានដូចថាអ្នកមានអំណាចគេអាចធ្វើអីក៏បានដែរធ្វើឲ្យគេមិនខ្លាចច្បាប់ទៀតគេថាចាប់ចាប់ទៅគេអាចចេញមកវិញរួចហើយអ្នកមានគេគិតតែពីរ៉ូស៊ីបើនិយាយទៅថាតែបើយើងបំបត្តិពុនក៏ក្នុងរបៀបនេះថាក្បត់ជាតិដូចគ្នាយើងមិនជួយជាតិមិនថាយើងត្រូវរោថវិការបានមកយើងត្រូវបង់ពុនខ្លះដើម្បីជួយកសាងជាតិម្ល៉េះអ្នកខ្លះអ្នកមានគិតតែបខំរ៉ូស៊ីមានទៅមានទៅមិនគិតជួយជាតិទេគិតថាធ្វើម៉េចឲ្យតែមានគេឈ្មោះល្បីល្បាញដើម្បីកើតជាអុកញ៉ាដល់ធំមុខធំមាត់មួយអានឹងថាដូចថាអ្នកដែលមានហើយអ្នកមានអំណាចហ្នឹងមិនសូវគិតគូរដល់ប្រទេសជាតិទេប្រទេសជាតិមានថាប្រជាជនដែលក្រីក្រហ្នឹងគាត់គួរតែយកភ្នែកមកមើលខ្លះគុំដែលខំមានតែឯងពេកបើថាមានអ្នកក្រច្រើនប្រទេសយើងក៏មានសន្តិសុខដែរថ្ងៃក្រោយមិនអញ្ចឹងបាទអញ្ចឹងបានខ្ញុំចោលវាច្រើនតែពេលណាអ្នកក្រច្រើនចោលកាន់តែច្រើនបាទអញ្ចឹងបានខ្ញុំតែងតែលើកខ្ញុំតែងតែគិតត្រឡប់ទៅការជំនន់ខ្មែរក្រហមវិញណាដូចខ្ញុំនិយាយកាលពីសប្តាហ៍មុនហ្នឹងថាបើសិនយើងស្ដាប់រ៉ាឌីយ៉ូខ្មែរក្រហមយើងតែងតែនិយាយតែងតែឮអ្នកដែលនិយាយរ៉ាឌីយ៉ូហ្នឹងប្រហែលជាអ្នកព័ត៌មានរបស់គាត់ដែរណាគាត់អួតអាងអំពីរបបខ្មែរក្រហមនឹងល្អមួយល្អអញ្ចេះល្អអញ្ចោះអញ្ចឹងទៅហើយដូចខ្ញុំលើកឧទាហរណ៍ថាអ្នកណាក៏លើដែរគាត់តែងតែនិយាយថាអូចំនួនខ្មែរក្រហមនឹងគឺចំនួនដែលល្អអស់ចាណាណាគឺបើមានភាពស្មើគ្នាហើយស្រូវហ្នឹងគេថាមួយឆ្នាំធ្វើបាន3ដងមួយហិកតាបាន3តោនអញ្ចឹងទៅប៉ុន្តែយើងសួរថាតើហេតុអីបានប្រជាពលរដ្ឋយើងស្លាប់អត់បាយច្រើនម៉េចប្រហែលជាគាត់មានតែគ្នាគាត់ប្រមាណអ្នកមួយក្រុមទូចហ្នឹងគាត់ស៊ីបាយសូមបើទៅខ្ញុំនិយាយភាសាស៊ីបដោតគាត់ស៊ីបាយប៉ុន្តែយើងស៊ីបបយើងហូបបបម្ល៉េះហើយយើងងាប់ហើយអានឹងជាទម្រង់មួយនៃអំពើពុករលួយដែរដូច្នេះយើងសួរថាតើអ្នកដែលនិយាយរ៉ាឌីយ៉ូថារបបខ្មែរក្រហមល្អអញ្ចេះល្អអញ្ចោះនោះប្រហែលជាអ្នកដែលដូចខ្ញុំនិយាយអញ្ចឹងអ្នកកសែតដែរនោះដូច្នេះគាត់ហើយកាន់ជើងអត់បានមកមើលអាភាពសោកគាត់អត់បានមើលភាពទុកសោកហ្នឹងឯងដូច្នេះគាត់ហើយតាមគេគាត់ហើយគាត់លើកជើងគេគាត់រណោមគេទៅដើម្បីរួចខ្លួនគាត់យើងសួរថាតើយើងរស់នៅរបៀបអញ្ចឹងវាថ្លៃថ្នូរឬទេណាហើយយើងត្រូវដឹងថាដូចគាត់និយាយអញ្ចឹងត្រូវខ្ញុំទទួលស្គាល់អ្នកដែលពីមុនមកនោះដែលធ្វើអ្វីដែលមិនគប្បីនោះគឺមនុស្សជំនាន់ក្រោយមុខតែនឹងស្ដីបន្ទោសហើយកុំបន្ទោសគេថាគេស្ដីបន្ទោសគាត់ពីព្រោះគាត់ធ្វើខុសគាត់ប្រព្រឹត្តអំពើដែលមិនគួរនឹងប្រព្រឹត្តបាទហើយដល់ពេលជំនាន់យើងដោយខ្ញុំឯងខ្ញុំតែងតែគិតថាខ្ញុំបំពេញកតាបកិច្ចរបស់ខ្ញុំជាពលរដ្ឋម្នាក់បាទដែលបើសិនជាក្មេងសកលក្រោយវាជេរថាមនុស្សចាស់មុនតែធម្មតាតែវាជេរវាមិនដែលថាចាស់មុនទេវាថាមនុស្សចាស់មុនអត់បានការទេគេទៅពីបំផ្លាញប្រទេសជាតិអញ្ចឹងបើសិនជាឧបមាថាយើងខំប្រឹងប្រែងជួយធ្វើប៉ុន្តែនៅអាក្មេងអ្នកដតីដែលភាកច្រើននោះក៏អត់ប្រឹងប្រែងអញ្ចឹងអាក្មេងនឹងវាជេរយ៉ាងហោចណាស់យើងមានអារម្មណ៍ល្អតើវាមិនជេរយើងទេព្រោះយើងបានធ្វើជេរជាអ្នកដែលអត់បានធ្វើមិនញ៉ឹងនឹងជាទស្សនៈរបស់ខ្ញុំនិយាយចឹងដែរនិយាយលើជេរថាឥឡូវយើងនិយាយថាយើងឆ្លប់ឆងកាត់មកប្រមាណដូចថាចំនួនអញ្ចឹងដូចថាមានចំនួនស្ដាច់រហូតមកដល់ចំនួនឡនលចំនួនពលពតហើយឥឡូវថាចំនួនហ៊ុនសែនចោះយើងនិយាយថាតាមអ្នកដឹកនាំហើយពីចំនួនមួយទៅចំនួនមួយតែងតែមានថារឿងអាស្រូវមិនអញ្ចឹងអ្នកដែលបានមានអំណាចថ្មីតែងតែទីទៀនអ្នកដែលដឹកនាំប្រទេសពីមុនមកហ្នឹងខ្វះខាតកន្លែងនេះខ្វះខាតកន្លែងនោះធ្វើមិនត្រូវឲ្យប្រជាជនស្អប់ឲ្យអ្នកនេះមិនចូលចិត្តធ្វើប្រទេសជាតិយើងហ្នឹងអន់ថយហើយចូលដល់មកចំនួនទៀតតែងតែមានកំហុសដូចគ្នាអញ្ចឹងឥឡូវដូចថាណាចំនួនឥឡូវនេះយើងចំនួនគណៈបកប្រជាជនដែលដឹកនាំដោយលោកហ៊ុនសែនហ្នឹងគាត់ស្គាល់អស់ហើយចំនួន3ចំនួនដែលមុនរបស់គាត់ហ្នឹងសិតតែមានកំហុសរៀងៗខ្លួនហើយមានការតិទៀនពីមហាជនយើងគ្រប់មាត់ដោយថាអ្នកខ្លះតិទៀនចំនួនពលពតចំនួនលណលឬក៏ចំនួនស្ដាច់អញ្ចឹងទៅមានការតិទៀនគ្រប់គ្រប់គ្នាហើយចំនួននេះក៏មានដែរគ្រាន់តែថាយើងនៅមានដោយថាអ្នកគ្រប់ត្រូលហើយនឹងមានអ្នកតិទៀនម្ល៉េះហើយគាត់គួរថាសិក្សាពីអ្វីដែលគាត់ធ្លាប់ឃើញកំហុសរបស់អ្នករដ្ឋការពីចំនួនមុននឹងមកហ
ើយយើងអាចយកកំហុសហ្នឹងយកមកកែដោយថារឿងពុករលួយសុខខ្មែរយើងវាមានមកតាំងពីចដូនចតាមកកើតមកឬតែពុករលួយមកអញ្ចឹងហើយអំណាចដូចថាអ្នកពីអ្នកមានហ្នឹងអ្នកមានអំណាចតែតែធ្វើបាបអ្នកតូចតាចម្ល៉េះយើងនៅតែឃើញឥឡូវសពថ្ងៃទៀតហើយការទិទានហ្នឹងបើយើងមានកាន់តែច្រើនគ្នាទៅគាត់អាចបើជាលាខ្លួនសង្ឃឹមថាថ្ងៃក្រោយគាត់នឹងកែប្រែខ្លះបើថាមិនបានអស់ខ្លះខ្ញុំសុំកាត់លោកវ៉ាន់ជុងកាលប្រហែលជាគាត់មិនដឹងផងតែមើលហើយអ្នកដែលលើកដៃលើកជើងគេថាថាអ្នកហៃអើនោះណាចេះថាហៃអើទៅហើយជុងកាលទៅអាធៀបពេតវាផ្សេងអាអ្នកហៃអើហ្នឹងគាត់ចេះតែលើកសរសើរប៉ុន្តែអ្វីដែលខ្ញុំសង្កេតឃើញគឺគ្រោះថ្នាក់មួយនៅពេលដែលអ្នកនៅជុំវិញខ្លួនយើងចេះតែហៃអើថាយើងនឹងធ្វើល្អធ្វើត្រូវអីអីយើងនៅតែធ្វើអញ្ចឹងពួកយើងគិតថាធ្វើត្រូវបាទយើងគិតថាធ្វើត្រូវពីព្រោះអ្នកទាំងអស់នេះអ្នកនៅជុំវិញខ្លួនយើងតែគិតថាការដែលយើងធ្វើខុសដូចជាយើងមិនឃើញកំហុសទេបាទដូច្នេះពេលមួយហ្នឹងវាចង់ too late ហើយបាទត្រឹមត្រូវដូច្នេះកន្លែងហ្នឹងដែលថាយើងត្រូវប្រយ័ត្នអាកន្លែងហ្នឹងណាបើប្រទេសដូចប្រទេសអាមេរិកដូចអីនេះគេអត់ចូលចិត្តទេអ្នកមកសរសើរគេនោះគេចូលចិត្តអ្នកដែលធ្វើការអ្នកដែលនិយាយការពិតអ្នកដែលធ្វើការអានឹងបើថាមានសាច់ការគេឲ្យរង្វាន់ទៀតហ៎គេ reward អ្នកដែលបានការមិនមែនអ្នកដែលមកអង្គុយសរសើរលើកជើងគេទេដូចយើងពិភាក្សាអញ្ចឹងការតិចទៀនវាមានសារៈសំខាន់ដែរសម្រាប់ការដែលយើងអ្នករដ្ឋាភិបាលឬក៏អ្នកដឹកនាំត្រូវតែទទួលបានព្រោះថាដូចជាសម័យនេះលោកនៅក្នុងព័ត៌មានមួយយ៉ាងហ្នឹងបានតិចទៀនទៅរបបមុនដូចជារបបនេះមានលក្ខណៈបបឆាំងតិចទៀនពីរឿងបញ្ហាផ្សេងផ្សេងដែលកើតឡើងអភិវឌ្ឍតឡាការមនយុតិធម៌រឿងផ្សេងផ្សេងដែលកើតឡើងអំពើពុករលួយជាដើមគឺថាយើងត្រូវយកការទិទានហ្នឹងយកមកពិចារណាឡើងវិញតើការទិទាននេះវាត្រូវឬអត់ពីព្រោះថាយើងឧទាហរណ៍ដូចជាដីសម្បត្តិដីរាជរដ្ឋាភិបាលប្រគល់ទៅឲ្យមានការទិទានពីប្រជាពលរដ្ឋមានការទិទានពីគណៈបពប្រឆាំងតើហើយឥឡូវនេះយើងនិយាយពីរឿងការអន្តរប្រទេសវៀតណាមដែលចូលមកក្នុងស្រុកខ្មែរទៅទៀតដែលធ្វើឲ្យការទិទានហ្នឹងកាន់តែមានការច្រើនឡើងរដ្ឋាភិបាលត្រូវសម្លឹងមើលការទិទានហ្នឹងមិនមែនចេតនាការធ្វើបាទឥឡូវយើងនៅសល់មួយនាទីណាស្ទីវណាហើយវ៉ាន់មានពីអីចុងក្រោយហ្នឹងមានបាទនៅសល់មួយនាទីពាក្យខ្ញុំគឺថាចំហោនៅតែដដែលយើងថាខ្មែរយើងគួរតែចេះសាមគ្គីគ្នាកុំឲ្យមានដែលថាស្អប់គ្នាពីដូចថាពីគណៈបកមួយទៅគណៈបកមួយឬគឺពីចំនួនមួយទៅចំនួនមួយយើងគួរតែស្រឡាញ់គ្នាចាប់ពីថ្ងៃទៅកសាងប្រទេសរបស់យើងបាទឥឡូវយើងដល់ទីបញ្ចប់ហើយណាស្ទីវិនពាក្យចុងក្រោយបាទពាក្យរបស់ខ្ញុំបាទគាត់ចង់បញ្ជាក់ថាការរួបរួមគ្នារវាងគណៈបកទាំងពីរដើម្បីស្រោចស្រង់ប្រទេសកម្ពុជាពីការរំលោភជីវទីរបស់បាទឥឡូវជាអំពើល្អបាទឥឡូវចប់ហើយបាទបាទកម្មវិធីទូទួលសម្លេងខ្មែរអមេរិកកាំងរបស់យើងនៅពេលនេះសូមដល់ទីបញ្ចប់តែប៉ុណ្ណេះហើយយើងខ្ញុំសម្រាប់ជម្រាបលាតែប៉ុណ្ណេះសិនរីត្រីសួស្តីបាទ